បាទសួស្តីបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់ channel របស់ខ្ញុំសាជាថ្មីបាទខ្ញុំសម្រាប់វីដេអូថ្ងៃដែរគឺខ្ញុំនឹងមកបង្ហាញជូនដល់បងប្អូនទាំងអស់គ្នាពីរបៀបនៃការដកលុយចេញពី app មួយដែលមានឈ្មោះថា Cryptotab Browser ហើយ app មួយនេះគឺខ្ញុំធ្លាប់បានធ្វើវីដេអូបង្ហាញជូនបងប្អូនរួចមកហើយពីរបៀបនៃការចុះឈ្មោះនិងរកលុយជាមួយវាបាទចឹងចំពោះ app មួយនេះគឺយើងអាចរកលុយ free ជាមួយវាតែម្ដងគឺយើងមិនពិបាកនៅក្នុងការមើលវីដេអូផ្សាយពាណិជ្ជកម្មឬក៏យើងលេងហ្គេមអីទេតែគ្រាន់តែយើងដំឡើង app មួយនេះយកមកប្រើប្រាស់នៅលើទូរស័ព្ទដៃរបស់យើងនោះបងប្អូនទាំងអស់គ្នានឹងអាច mining ឬក៏យើងអាចរកលុយជាមួយវាហើយលុយដែលយើងរកបានពី app មួយនេះគឺគេគិតជាលុយ Bitcoin ណាបាទចឹងគឺលុយ Bitcoin គឺវាឡើងចុះគឺអត់ទៀងទេហើយលុយ Bitcoin ហ្នឹងគឺរយៈពេលប្រហែលថ្ងៃមុនគឺវាឡើងរហូតដល់ជិត$60000នោះនៅក្នុងមួយកាក់ Bitcoin ហើយឥឡូវនេះគឺវាទើបតែនឹងចុះទេគឺមួយ Bitcoin គឺវាចុះសល់ត្រឹមតែ$53500បាទចឹងគឺទោះបីជាវាចុះហើយក៏លុយ Bitcoin គឺនៅតែជាលុយដែលមានតម្លៃថ្លៃដដែលបាទឥឡូវហ្នឹងគឺខ្ញុំរកបានជាមួយវាគឺ$2ទេជាមួយ app មួយនេះហើយការរកលុយនេះគឺគ្រាន់តែយើងបើកវាចោលបាទចឹងយើងគ្រាន់តែ mining វាយើងមិនចាំបាច់មកមើលវីដេអូផ្សាយពាណិជ្ជកម្មឬក៏ចូលលេងហ្គេមទេគឺដូចខ្ញុំធ្លាប់បានបង្ហាញបងប្អូនចឹងគឺគ្រាន់តែយើងដំឡើង app នេះយកមកលើទូរស័ព្ទដៃរបស់យើងហើយបងប្អូនចូលមក mining វារយៈពេល2ម៉ោងម្ដងបាទចឹងរយៈពេល2ម៉ោងម្ដងគឺបងប្អូននឹងឃើញកន្លែងនេះគឺវាលោតពណ៌ខៀវៗណាចឹងបងប្អូនអរគុណគ្រាន់ចូលមកចុច mining វាគឺបងប្អូនអរគុណនឹងទទួលបានការ mining លុយជា Bitcoin ពី app មួយនេះបាទហើយ app មួយនេះគឺវាល្អបងប្អូនអរគ្នាអាចចូលទៅមើល YouTube អាចចូលទៅមើល Facebook ឬក៏អាចចូលទៅមើល website ផ្សេងៗតាមរយៈ app មួយនេះបាទចឹង app មួយនេះគឺវាលក្ខណៈជាទម្រង់ browser ដូចជា browser ច្រំ Firefox ឬក៏ Samsung Internet ឬក៏ Opera Mini ដូចគ្នាអញ្ចឹងប៉ុន្តែលក្ខណៈពិសេសរបស់វាគឺនៅពេលយើងប្រើប្រាស់វាគឺយើងទទួលបានការ mining លុយជា Bitcoin មកវិញបាទចឹងឧទាហរណ៍ថាបងប្អូនអរគ្នាបានដំឡើងកម្មវិធីនេះហើយបងប្អូនក៏ចូលមកកន្លែងសញ្ញាលេខបូកឬសញ្ញា search នេះមកបងប្អូនចូលកន្លែងលេខបូកមកតើបងប្អូនចង់មើល YouTube បងប្អូន search ដាក់ YouTube មកគឺវានឹងលោតចូលទៅក្នុងទម្រង់នៃ YouTube ឲ្យយើងមើលតែម្ដងបាទចឹងបងប្អូនឃើញហើយបងប្អូនសម្រងចាំបន្តិចនៅពេលបងប្អូន search ចឹងបងប្អូនចុចកន្លែងពាក្យថា YouTube ខាងលើមកគឺវានឹងនាំយើងចូលទៅក្នុងការមើល YouTube ដូចគ្នាអញ្ចឹងបងប្អូនឃើញនេះគឺសុទ្ធសឹងតែជា channel YouTube ផ្សេងៗដែលយើងអាចមើលបានអញ្ចឹងបងប្អូនអាចមើល YouTube នៅក្នុងនោះបានយើងអាចមើល YouTube ហើយយើងអាច mining ជាលុយ Bitcoin មកវិញទៀតបងប្អូនអាចចូលក្នុងរយៈ Facebook បងប្អូនគ្រាន់ចុច Facebook មកគឺវានឹងនាំបងប្អូនចូលទៅលេង Facebook ដូចគ្នាអញ្ចឹងបាទចឹងចំពោះការលេងនៅលើ browser មួយនេះគឺវាល្អច្រើនជាងការលេងនៅលើ browser ច្រំ Firefox ឬ Opera Mini ព្រោះថា browser ទាំងអស់នោះវាអត់ទទួលបានការ mining ជាលុយទៅវិញទេប៉ុន្តែ browser Cryptotab មួយនេះគឺយើងទទួលបានការ mining ជាលុយ Bitcoin មកវិញបាទចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលអត់ទាន់ចេះដំឡើង app មួយនេះយកមកលេងលើទូរស័ព្ទដៃរបស់យើងដើម្បីសាងប្រាក់ចំណូលទេបងប្អូនអាចចូលទៅមើលវីដេអូដែលខ្ញុំនឹងដាក់ link នៅខាងក្រោមវីដេអូនេះផ្ទាល់តែម្ដងពីរបៀបនៃការដំឡើង app Cryptotab នេះយកមកលើទូរស័ព្ទដៃរបស់យើងនិងរបៀបនៃការរកលុយបានច្រើនជាមួយ app មួយនេះបាទចុះសម្រាប់វីដេអូថ្ងៃនេះគឺខ្ញុំនឹងមិននិយាយច្រើនអំពីរបៀបការដំឡើងទេគឺខ្ញុំនឹងមកនិយាយតែពីរបៀបនៃការដកលុយចេញពី app នេះតែប៉ុណ្ណោះបាទចឹង app នេះគឺឥឡូវខ្ញុំរកបាន$2ហើយ app នេះគ្រាន់តែយើងបើកវាចោលទេរយៈពេលជាទូទៅរយៈពេល3ទៅ4ខែយើងអាចដកជាមួយវាបានម្ដងរយៈចំនួនលុយប្រហែលជា$10ឬក៏$10ជាងឥឡូវគឺខ្ញុំរកបានជាមួយវាប្រហែលជាមួយសប្តាហ៍ទេខ្ញុំរកបាន$2ជាងហ្នឹងបាទអញ្ចឹងខ្ញុំដកបង្ហាញជូនបងប្អូនតែម្ដងទៅបាទចឹងដើម្បីដកលុយចេញពី app មួយនេះបងប្អូននឹងឃើញត្រង់ចំណុចតែនេះបងប្អូននឹងឃើញពាក្យថា withdraw បាទចឹងចំពោះ app Cryptotab នេះគឺវាអត់ញ៉ៃញ៉ៃទេដល់ពេលយើងចូលមកដល់ dashboard នៃ app នេះគឺបងប្អូននឹងឃើញទម្រង់បែបនេះតែម្ដងហើយចឹងបងប្អូនខ្លះក៏អត់ឃើញទម្រង់បែបនេះទេគាត់ចូលមកដល់គាត់ឃើញទម្រង់បែបនេះបាទចឹងបើសិនបើគាត់ចូលមកដល់ឃើញទម្រង់បែបហ្នឹងបងប្អូនគ្រាន់ចុចលើពាក្យថា Cryptotab dashboard នេះមកគឺវានឹងនាំបងប្អូនទាំងនេះចូលទៅក្នុងទម្រង់ dashboard នៃ app នេះតែម្ដងចឹងមកដល់កន្លែងនេះបងប្អូនឃើញខាងលើនេះខាងលើគឺជាចំនួនកម្លាំង mining របស់យើងនៅលើ app មួយហ្នឹងហើយឥឡូវនេះគឺខ្ញុំទទួលបានកាដូពី app នេះគឺគុណនឹង2អញ្ចឹងមានន័យថាកម្លាំង mining របស់ខ្ញុំគឺគុណនឹង2ហើយឧទាហរណ៍ថាបងប្អូនទាំងអស់គ្នាខ្លះគាត់ចង់ដាក់លុយបន្ថែមដើម្បីកម្លាំង mining របស់យើងខ្លាំងណាបងប្អូនចូលមក line គុណនឹង2នេះមកបងប្អូននឹងឃើញខាងក្រោមនេះវាមានការ mining ដូចបងប្អូនគុណនឹង2អញ្ចឹងបងប្អូនចុចលើពាក្យថា unlock more boost មកបងប្អូននឹងឃើញហើយវាមានគុណនឹង5គុណនឹង10គុណនឹង15អញ្ចឹងចំនួនលុយគឺតាមនឹងគឺរយៈពេល1ខែបើយើងចង់ឲ្យវាគុណនឹង5គឺអស់$23.99សេនប៉ុន្តែបើបងប្អូនទាំងគ្នាចង់ mining វាបងប្អូនចង់បង់លុយថែមបងប្អូនចង់ឲ្យវាបញ្ចុះតម្លៃបងប្អូនយកចំនួនខែច្រើនទៅឧទាហរណ៍ថាបងប្អូន
ចង់ mining គុណនឹង5ហ្នឹងរយៈពេល1ឆ្នាំស្មើនឹង12ខែអញ្ចឹងបងប្អូនហ្នឹងឃើញវានឹងចុះគឺក្នុងមួយខែគឺគេ discount ឲ្យយើងគឺដក 51% គឺមួយខែគេយកយើងតែ $11.67 តែប៉ុណ្ណោះប៉ុន្តែចំនួនហ្នឹងគឺយើងត្រូវបង់គុណនឹង12ខែបងប្អូនយក11គុណ 0.67 គុណ12ខែទៅបងប្អូននឹងឃើញកម្លាំង mining របស់យើងអស់ចំនួនប្រមាណហើយក្នុងរយៈពេល12ខែហ្នឹងបាទអញ្ចឹងកន្លែងហ្នឹងបងប្អូនអាចចូលទៅមើលបន្ថែមទៅហើយការបង់លុយគឺយើងបង់លុយតាមរយៈ Play Store ហ្នឹងហើយបាទបងប្អូនអាចបង់លុយតាមរយៈ Play Store ឬក៏ Visa Card ឥឡូវចូលទៅក្នុង dashboard របស់យើងវិញបាទចូលក្នុង dashboard របស់យើងវិញមកឧទាហរណ៍ថាបងប្អូនអរគ្នាចង់ដកលុយអញ្ចឹងបងប្អូនចូលមកកន្លែងនេះបងប្អូនចុចលើពាក្យថា withdraw BTC នេះមកបាទបងប្អូនចុចលើពាក្យថា withdraw BTC នេះមកបងប្អូននឹងឃើញកន្លែងនេះបាទអញ្ចឹងបន្តមកទៀតបងប្អូនចុចលើពាក្យថា I got it បាទបងប្អូនឃើញចំណុចបែបនេះអញ្ចឹងមកដល់កន្លែងនេះគឺកន្លែងពាក្យថា Bitcoin address នេះគឺគេឲ្យយើងយកជាលេខកាបូបលុយ Bitcoin របស់យើងហ្នឹងយកមកដាក់ត្រង់ចំណុចហ្នឹងអញ្ចឹងខ្ញុំសូមចូលទៅយកលេខកាបូបលុយរបស់ខ្ញុំពី wallet Coinpayu ជាមុនសិនបាទអញ្ចឹងនេះគឺជាកាបូបលុយ Coinpayu ដែលយើងអាចដាក់លុយ Bitcoin បានអញ្ចឹងកាបូបលុយ Payu គឺយើងអាចដាក់លុយ Bitcoin បានដូចគ្នាប៉ុន្តែលុយ Bitcoin ដែលដាក់នៅក្នុងលេខកាបូបលុយ Payu គឺតើតែលុយនេះគឺចាប់ពីដូចជា$30ជាងទៅយើងអាចដាក់លុយនៅក្នុង Payu បានប៉ុន្តែបើសិនបើលុយយើង$1 $2 អញ្ចឹងទៅឬក៏50 cent អីបងប្អូនអាចដាក់នៅក្នុងកាបូបលុយ Coinpayu បានព្រោះថា Coinpayu គឺវាអត់រើសទេគឺចំនួនប្រមាណក៏យើងអាចដាក់លុយបាននៅក្នុង Coinpayu នេះដែរបាទអញ្ចឹង Payu តើតែយើងមានលុយចាប់ពី$30ឡើងទើបយើងអាចដាក់នៅក្នុងកាបូបលុយ Payu បានចំពោះលុយ Bitcoin ហ្នឹងបាទឥឡូវឃើញថានៅពេលនេះយើងបានចូលមកដល់ក្នុងកាបូបលុយ Coinpayu ហើយអញ្ចឹងបងប្អូនចូលមកកន្លែងនេះចូលកន្លែងពាក្យថា portfolio នេះមកដើម្បីយើងចូលទៅយកលេខកាបូបលុយ Coinpayu របស់យើងសំដៅគឺ Bitcoin របស់យើងអញ្ចឹងបងប្អូននឹងឃើញកន្លែងនេះគេដាក់ពាក្យថា Bitcoin បងប្អូនចុចលើវាមកបន្តមកទៀតបងប្អូនយកពាក្យ BTC wallet នេះមកបងប្អូនចុចឡើងពាក្យថា receive BTC នេះមកគឺបងប្អូននឹងឃើញនេះគឺជា wallet address Bitcoin របស់យើងអញ្ចឹងបងប្អូនគ្រាន់ចុចលើពាក្យថា copy នេះមកបាទបងប្អូនចុចលើពាក្យថា copy នេះមកបន្តមកទៀតយើងចូលទៅក្នុង app Cryptotab Browser របស់យើងវិញបាទអញ្ចឹងកន្លែងនេះគឺគេឲ្យយើងបំពេញជា Bitcoin address អញ្ចឹងបងប្អូនគ្រាន់ចុចឡើងហ្នឹងមកបន្តមកទៀតបងប្អូនចុចឲ្យជាប់មកគឺវានឹងលោតពាក្យថា pass បងប្អូន pass មកគឺយើងអាចយកកាបូបលុយ Coinbase របស់យើងមកដាក់កន្លែងនេះបានហើយបាទអញ្ចឹងបន្ទាប់ពីបងប្អូនទាំងអស់គ្នាយក Bitcoin address ឬក៏យកអាស័យដ្ឋានឬក៏លេខកាបូបលុយ Bitcoin របស់យើងមកដាក់កន្លែងចំណុចខាងលើរួចអស់ហើយយើងចូលមើលចំណុចខាងក្រោមវិញគេដាក់ពាក្យថា payment amount ហ្នឹងគឺជាចំនួនទឹកប្រាក់ដែលយើងចង់ដកអញ្ចឹងជាទូទៅចំពោះទឹកប្រាក់ដែលយើងអាចដកចេញបានពី Cryptotab Browser នេះគឺតើតែទឹកប្រាក់ Bitcoin គឺចាប់ពី 0.04 ដងហើយលេខ1បាទអញ្ចឹងគឺលុយប៉ុណ្ណឹងយើងអាចដកបានហើយអញ្ចឹងលុយខ្ញុំឥឡូវគឺមានចំនួន 0.04 ដងហើយលេខ3បាទអញ្ចឹងលេខ3876បាទអញ្ចឹងអាហ្នឹងយើងគិតអញ្ចឹងទៅអានេះគឺលុយដែលយើងដកចេញបានគឺចាប់ពី 0.04 ដង 1000 បាទអញ្ចឹងកន្លែងហ្នឹងណាខ្ញុំសូមបញ្ជាក់បងប្អូនអញ្ចឹងឥឡូវនេះគឺលុយខ្ញុំគឺលើសនឹងហើយអញ្ចឹងខ្ញុំអាចដកបានហើយគឺលុយរបស់ខ្ញុំគឺមានចំនួន$2បាទយើងគិតជាលុយដុល្លារបាទអញ្ចឹងបងប្អូនគាត់ចុចលើពាក្យថា enter your amount បន្ទាប់មកទៀតបងប្អូនចុចលើពាក្យថា 0.04 ដងមកបាទ04ដងហើយ3000បាទ3800បាទ3800អញ្ចឹងមកអញ្ចឹងខ្ញុំទុកកតុយ76យកហុងស៊ុយបាទអញ្ចឹងបន្តពីបងប្អូនចុចអញ្ចឹងមកបាទអញ្ចឹងបងប្អូនឃើញហើយគ្រាន់តែ 0.04 ដង3800ហ្នឹងគឺក៏យើងទទួលបានលុយដែរគឺ$2ពីលុយ Bitcoin អញ្ចឹងមានន័យថាលុយ Bitcoin គឺវាថ្លៃមែនតើអញ្ចឹងបន្តពីបងប្អូនទាំងគ្នាចុចលើពាក្យថា payment amount ហើយយើងដាក់ចំនួនទឹកប្រាក់យើងចង់ដកហើយបងប្អូន scroll មកក្រោមបងប្អូនជ្រើសយកពាក្យថា I'm not a robot ហើយបងប្អូនសូមរងចាំបន្តិចគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះអញ្ចឹងកន្លែងនេះគេឲ្យយើងជ្រើសរើសភ្លើង stop បាទអញ្ចឹងកន្លែងនេះគេឲ្យយើងបំពេញកាប់ឆាណាអញ្ចឹងបងប្អូនចុចលើពាក្យថាភ្លើង stop មកគេដាក់ថា traffic light ឲ្យយើងចុច select លើពាក្យភ្លើង stop មកបន្តទៅចុចលើពាក្យថា verify បាទអញ្ចឹងបងប្អូននឹងឃើញហើយគឺកន្លែងនេះគឺវានឹង load គ្រីសបាទអញ្ចឹងកន្លែងនេះគេឲ្យយើងបំពេញហើយបន្តមកទៀតបងប្អូន scroll មកក្រោមតិចបងប្អូននឹងឃើញពាក្យថា withdraw អញ្ចឹងបងប្អូនគាត់ចុចលើពាក្យថា withdraw នេះមកហើយបងប្អូនសូមធ្វើការរងចាំបន្តិចគេនឹងបញ្ជាក់បងប្អូនថា confirm withdraw គេឲ្យយើងចូលទៅមើល email របស់យើងបាទអញ្ចឹងបងប្អូនអាចចូលទៅមើល email ដែលយើងបានបំពេញការយើងបង្កើតCryptotab ហ្នឹងបាទបងប្អូនចូល line ហ្នឹងមកអញ្ចឹងយើងចូលទៅមើលក្នុង email របស់យើងទាំងអស់គ្នា
បាទចឹងនៅពេលបងប្អូនអរគ្នាចូលមកដល់ email របស់យើងគឺបងប្អូននឹងឃើញកន្លែងនេះគេដាក់ថា Cryptotab team បាទចឹងបងប្អូនឃើញគេដាក់ថា withdrawal confirmation ចឹងគេឲ្យយើងចូលមក confirm នៅក្នុង email របស់យើងជាមុនសិនចឹងបងប្អូនគ្រាន់ចុចលើពាក្យថា confirm នេះមកបន្តទៀតបងប្អូន scroll ឡើងលើបងប្អូននឹងឃើញពាក្យថា confirm withdrawal ចឹងបងប្អូនគ្រាន់ចុចលើពាក្យថា confirm withdrawal នេះមកបាទចឹងបងប្អូននឹងឃើញទម្រង់បែបនេះចឹងយើងគ្រាន់ចុចលើពាក្យថា OK មកកន្លែងនេះគេដាក់ថា withdrawal confirm ហើយគេដាក់ថា we will make the payment of BTC soon it usually take since one business day មានន័យថាគេនឹងផ្ញើលុយចូលទៅក្នុងតំណែងរបស់យើងឆាប់ហើយរយៈពេលនៃការផ្ញើហ្នឹងគឺប្រហែលជាមួយថ្ងៃទេបាទអញ្ចឹង24ម៉ោងទេអញ្ចឹងបងប្អូនគ្រាន់ចុចលើពាក្យថា OK មកហើយបងប្អូនចុចលើពាក្យថា back នេះមកគឺវានាំយើងចូលទៅក្នុងទម្រង់នៃកាបូបលុយរបស់យើងវិញហើយវានាំយើងចូលមកក្នុងទម្រង់នៃCryptotab dashboard របស់យើងវិញហើយអញ្ចឹងបងប្អូនចូលកន្លែងនេះមកខ្ញុំនិយាយថាការដកលុយគឺរយៈពេលមួយថ្ងៃគឺយើងអាចដកលុយបានហើយបាទអញ្ចឹងគឺងាយទេសម្រាប់ការដកលុយចេញពីapp Cryptotab Browser នេះបាទអញ្ចឹងគឺការដកលុយគឺមានតែប៉ុណ្្នឹងទេហើយសម្រាប់វីដេអូនេះក៏មិនមានអ្វីបន្ថែមទៀតដែរហើយខ្ញុំក៏សូមបញ្ចប់វាតែប៉ុណ្្នឹងហើយសម្រាប់បងប្អូនអរគ្នាមានចម្ងល់អ្វីផ្សេងពាក់ព័ន្ធជាមួយនឹងការដកលុយចេញពី app Cryptotab Browser នេះគឺបងប្អូនអរគ្នាអាច comment ឬក៏អាចឆាតខ្ញុំផ្ទាល់តាមរយៈ Facebook page ដែលខ្ញុំនឹងដាក់នៅខាងក្រោមវីដេអូនេះផ្ទាល់តែម្ដងហើយសម្រាប់វីដេអូនេះគឺខ្ញុំសូមបញ្ចប់វាតែប៉ុណ្្នឹងហើយក៏សូមអរគុណដល់បងប្អូនអរគ្នាបានតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតមកដល់ចប់ហើយសម្រាប់បងប្អូនដែលចង់បានវីដេអូក្រោយៗពី channel របស់ខ្ញុំសូមមេត្តាចុច like subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូក្រោយៗពី channel របស់ខ្ញុំបាទសូមអរគុណសូមគោរពលា